នេះខ្ញុំបង្ហាញអំពីការប្រើប្រាស់បាទចង្វាក់បាទនៅក្នុងបាទ controller នេះរបៀបប្រើហ្នឹងមានយ៉ាងម៉េចខ្លះបាទបើសិនជាយើងអត់ប្រើចង្វាក់បានន័យថាយើងលេងជា piano ដល់ពេលយើងប្រើចង្វាក់យើងត្រូវការ control វាសម្រាប់អុកឬក៏ដាក់អាកអញ្ចឹងបាទដំបូងឡើងជ្រើសរើសបាទ rhythm នេះមកយើងរើសចង្វាក់ខ្មែរយើងបាទហើយចង្វាក់ខ្មែរយើងមកអូខេដូចទៅចង្វាក់ឆាច់កន្ទ្រឹមខ្ញុំ set tempo យើងលេងចង្វាក់គឺវាអត់ទាន់ឮអាកទេលុះត្រាតែយើងបើអាកនេះសិនដើម្បីឲ្យឮសំឡេងបាសពេលយើងដាក់ចង្វាក់មកយើងចុច play នៅទីនេះប៉ុន្តែបើយើងត្រៀមចង់ដាក់អាកគឺយើងចុចនៅកន្លែងនេះបាទយើងចាប់ផ្ដើមដាក់ទៅឮសំឡេងតម្រងអូខេអានេះយើងបានដាក់សំឡេងហើយយើងរកកន្លែងអុកសង្កប់គឺនៅជាប់នឹងបាទអាកខាងលើនេះគឺយើងអាចអុកចង្វាក់បានឧទាហរណ៍ថាសំឡេងបទចម្រៀងអូខេខ្ញុំដាក់សំឡេងorgan អូខេខ្ញុំលេងបទចម្រៀងហើយខ្ញុំអុកអូខេហើយចង្វាក់បាទមួយចង្វាក់គឺយើងមាន4 style បាទ style លេខ1លេខ2លេខ3លេខ4បាទនៅខាងលើនេះបាទនេះគឺជាអក្សរនៅខាងលើដើម្បីយើងប្រើប្រាស់ចង្វាក់ហ្នឹងយើងមើលអក្សរខាងលើនេះចង្វាក់ទី1ចង្វាក់ style ទី1 style ទី2បាទ style ទី3 stop នៅទីនេះបាទ style ទី4បាទឥឡូវនេះគឺ outro បាទឥឡូវនេះគឺ ending បានន័យថាកូដាបញ្ចប់បាទឥឡូវនេះ outro មិញយើងដាក់ចង្វាក់លេងតែចង្វាក់លេខ1យើងអាចអត្តកេនៅក្នុងចង្វាក់ទី1តែម្ដងបានន័យថាយើងចុច2ដងអត្តកេចុចទី1ទៅចុចម្ដងទៀតអត្តកេបាទលេខ4អត្តកេចង្វាក់ទី4ទៅទៀតអត្តកេបាទខ្ញុំបង្ហាញអំពីការប្រើប្រាស់បាទ key នៅទីនេះបាទប៊ូតុងចុចនៅទីនេះបាទត្រង់ស្វរនេះសញ្ញាចុចក្រោមឡើងលើនេះគឺបន្តឡើងសំឡេងបាទកន្លះតង់ឬទៅមួយតង់ឧទាហរណ៍ថាក្របសល់យើងចុចសញ្ញាឡើងលើគឺឡើងសល់ yes បាទឡើងក្របឡាហើយយើងចុចទាំងពីរគឺមកសល់ដដែលចុះក្រោមក៏ដូចគ្នាបាទចុះក្រោមចុះពីរតង់ដូចគ្នាបើយើងចុចទាំងពីរគឺសល់ដដែលអូខេបាទអុកតាវបាទកន្លែងនេះគឺអុកតាវបាទអុកតាវបានន័យថាយើងដូរពីសំឡេងនេះឲ្យលឺនៅកន្លែងនេះបាទចង់ឲ្យលឺនៅកន្លែងនេះអញ្ចឹងយើងចុចអុកតាវនេះឲ្យជាប់យើងចុចសញ្ញាព្រួយឡើងលើបានន័យថាយើងតម្លើងមួយអុកតាវអូខេយើងតម្លើងពីអុកតាវចុចអុកតាវជាប់ចុចសញ្ញាព្រួយមួយទៀតយើងឡើងពីអុកតាវហើយយើងចុចអុកតាវជាប់ចុចសញ្ញាព្រួយទាំងពីរបានន័យថាដកអុកតាវមកមួយវិញអូខេចុចអុកតាវជាប់ឡើងសញ្ញាព្រួយបូកបាទអូខេមួយទៀតបាទខ្ញុំបង្ហាញអំពីការប្រើ layer នេះគឺជាការបូកសំឡេងពីរក្នុងការយើងលេងគ្រាប់តែមួយបាទខ្ញុំចុច layer មកគឺយើងបើកសំឡេងមួយទៀតហើយឧទាហរណ៍ថា piano ជាមួយ string បាទយើងចុចគ្រាប់ layer ហ្នឹងគឺយើងបដូរសំឡេងនៅលើ layer ហ្នឹងតែម្ដងបាទយើងចុចម្ដងទៀតគឺបាត់យើងចុចមួយទៀតគឺបើកគឺមានបាទ u ហើយនឹងលេខ2នៅកន្លែងនេះបានន័យថា upper ទី2គឺយើងបដូរសំឡេងនៅលើហ្នឹងតែម្ដងអូខេហើយយើងបិទវិញ piano តែមួយមិនឯងបាទបន្តមកទៀតបាទគ្រាប់ split បានន័យថាយើងលេងមកជាយើងលេង piano មកជាយើងលេងហ្គីតាបាសអូខេអញ្ចឹងយើងសាកមើលខាងនេះ piano ខាងនេះបាសបាទយើងចុចនឹងមកគឺបដូរសំឡេងបានលើនឹងតែម្ដងអូខេបាទអញ្ចឹង speed ហ្នឹងយើងចង់ដាក់សំឡេងជា string ក៏បានបាទជា organ ក៏បានជា guitar ក៏បានបាទអូខេអញ្ចឹងយើងបានពីសំឡេងមួយចម្រៀង piano មួយចម្រៀងបាទដល់យើងបិទហ្នឹងមកគឺ piano វិញដដែលមិញ guitar piano
bắt mình ok và tọa mau tiết bà nhưng đã có hò này mà này tha sầm lên vó này bọt này à có nhưng pra sầm lên nít lụt ra tại nhưng pra cho môi đang chồng vạ nhưng bà à có này nhưng cái à có này bạn lưu sầm lên vó nắng bà bữa chạy à có thế cứ dương lên channel tại môi đà thế bàสำหรับบตองนั่นคือปลาจมูกอย่างวะบ่าเป็นยังจุดไรนี่คือยังบัดเมาส์บากก็อันลือเองจุดบากไรนั้นบ่าเอาขนบ่ามวยเตี้ยบ่าข้างเลยนี่คือเซสแตนบ่ายังอัดจองปลามวยปิดด้าบ่ายังอัดบากเลยนั่นเดินไรแต่มาดองบ่านั่นเลยนั่นคือยังเล่นเมาส์บ่าเซสแตนนั่นเลยนั่นแต่ดองยังบัดวิ่งบ่าสำเร็จคันให้บ่าโมโนนักบันในทาสำเลียงอาจจะลืมมาดองปีบานเต้คือจุดบานแต่มวยบ่าคือสำหรับประเภทโอเจียบยังเล่นบอดเนี่ยบอดấyดูตอนสำเลียงเลข3 ใบเจ้าโอ้แต่ฮะยังใจนั่งอันลือเต้เป็นยังใจนั่งลือวิวบ่าจับนั้นมามือเตี้ยมาเทปตามโป้นั้นมาในทางสำเร็จตามโป้ยังทอดตกนั้นยังจังอุตหะนั้นเลี้ยเยี่ยจังวะยังจุดเลยนั้นปีหรือใบดองวีนังเสตตามโป้ตามแต่ยังจุดนั้นเลยนั้นตามโป้บานตามโป้นี่คือสำหรับบื้นบ่อุตหะแต่ยังได้จังหวะขมายอุตหะรีดำจังหวะขมายโอเคbà dân chật trong po tầng pi ní máu cứ đam bay là dân bàn lên trong vạ khai là cây xe tìm môn máu cứ bàn smart rồi bong phôn trong tờ lại khuôn ấy cả bán nhưng chật tờ lại chật máu nhưng chật lực này buộc này cả bán nhưng buộc vào này cả bàn chắc dân chập đám nhưng trong smart vĩnh chật trong pi cứ smart vĩnh tại mà đòn bà metronome của đây khi này cứ dân chật lướn cứ tam phố còn lươn đài dân chật tam phố lướn metronome lang lươn đá bà và bếp cà pra này đấy nhưng pra hai ok cái line control đấy có miền hài chắc nhưng mình vô lòng pi cá lấy riêng nơi tiền này bà lấy riêng nơi tiền này cứ bà cứ miền một nghĩa là nông cá để dân chơi rơ ô thì họ dân chơi ri đấm cứ lấy nắng pra rơ ri đầm bà chơi thốn lấy nắng rơ thốn rơ sầm lên dân chơi song bét mà dân ắt pra thế bà trong phố hòa một nghĩa ở function mà cứ bong bồn ai và tận ai mơ nó không bà cắt tờ lộc bán để sạc function ấy cứ vì miềnสำหรับยังปรับอัมพีกาเป็นโจทย์ว่าอัมพีกาเซลล์จังหวะหายเป็นแต่เมียนในขนมกาบกสำเร็จหรือก็ถ้วยจังหวะเสียงเตี้ยแต่บองบนaiตลับตะเมินในขนมเมนูเยอะหรือก็โดยเฉพาะการตลกบางอย่างในขนมออกเยอะหนึ่งเจ็บบกสำเร็จหรือก็จ้องทำเอฟเฟกต์กีตาร์ทำเอฟเฟกต์ออกทำแบบโคเรอร์ตามไอ้ตามอำเภอจับตรงได้ส่งมาคน